Real Madrid rumpeng aich bachol bachol oi dara chnam Manchester City rup ni mok chu rum chmuoy khluon ban pel ti phsa bak lang veng. Krom Real Madrid kumpong khlai chea kanlai da sak som phot muoy samrap Phil Foden prasan ba chiu robos ke neu tae banto chop keang knong krom Manchester City tiet nu. Chas dang vi trieu ban ke ri ka tha krom ye Espan kumpong ta tam dan yang juk chet tuk da te leu kala ko sin chit ong le vei khmei rup ni banto pi min phiep khva khat pe veli leng ne ae tek dei Etihad hai club Real Madrid ko kumpong triem tieng yok phol prayoj pi sthan phiep teang ni. Kua rum luk phong dai tha mon chumnup rueang krom Manchester City tol ning Newcastle kal pi yop mình ni Foden teup te aich banghang khluon ban tram tae muoy prakut pano neu knong krob khan Premier League chap tang pi khae tola maung. Man tae pano krup bong vak krom Manchester City lok Pep Guardiola ban thveu ka pchie ko chi yum mok hai tha Foden ning aich khlai chi kalakot da samkhan samrap krom robos kot ni pel anakon. Pon tae tuoh chi yang na robai ka chong kroy pi The Mirror ban aang tha pel ni krom robos lok Zinedine Zidane ning aich teing yok khsae prayot vei 20 chnam rup ni mok kan tak dei Espan chmuoy ning ka phdol okas oi leng knong chmreu dombong. លោកពេកដល់ថ្នាក់ក្លឹបធំៗ 3 នៅឡាលីកាតម្រង់ជួរចាំត្រង់យកតារាឆ្នាំរៀលម៉ាឌ្រីតម្នាក់យកមកកាន់ក្រុមខ្លួនយោងតាមរបាយការណ៍ចុងក្រោយមួយ PAS បានបង្ហាញថាក្លឹបធំៗដូចជាហ្គេធីវ Real Betis និងReal Sociedad សុទ្ធតែបានបង្ហាញចំណាប់អារម្មណ៍របស់ពួកគេទៅលើ Take Fusa Kudo របស់ក្លឹប Real Madrid. ជាក់ស្ដែង Kudo ដែលកំពុងមានកិច្ចសន្យាខ្ចីជើងនៅឯក្រុម Villarreal ហាក់មិនទទួលបានការពេញចិត្តពីសំណាក់គ្រូបង្វឹកលោក Unai Emery នោះទេ ខណៈ ក្លឹប មួយ នេះ ក៏ ត្រៀម អនុញ្ញាត ឲ្យ ខ្សែ បម្រើ សញ្ជាតិ ជប៉ុន រូប នេះ ចាក់ ចេញ នៅ ខែ មករា ខាង មុខ ផង ដែរ មិន តែ ប៉ុណ្ណោះ ដោយ សារ មិន សូវ មាន ឱកាស បង្ហាញ ខ្លួន ដូច នេះ ហើយ ទើប បាន ជា ក្រុម ធំ ៗ 3 ផ្សេង ទៀត នៅ ក្នុង ក្របខ័ណ្ឌ La Liga ត្រូវ បាន គេ រាយការណ៍ ថា រីករាយ នឹង ទទួល ស្វាគមន៍ Kudo មក កាន់ ក្រុម របស់ ពួកគេ សម្រាប់ លក្ខខណ្ឌ ខ្ចីជើង បន្ត. How young now may we had to cheer Real Madrid, Nung at Joel Prom to Tul Joke Prom Prince Chaching, P Club Moop Saint Tin, Present Bakudo, Nung Vertalop Mokan Burner, Buwing the Knock Hammer Karan. Kurum Lok Pong Diet Hack, Lakovic Dopram Bunchnam Rupney, Joling Ban Pramuru, Patsap from Bain a Tip and No, Dutch Long Cat Capra Kuchim Dopram Munluk, some rap Crom Villa Real, High I Sot Balb and Chulti Ban Mikrop, Nung Bunchun Bal Imed Room Crom Sot by Lung. Pochettino សន្យា នឹង ធ្វើ ឲ្យ តារា កំពូល 2 រូប នេះ វិល មក ជួប ជុំ គ្នា លើ ទីលាន វិញ បើសិន ជា ខ្លាំង ជា គ្រូ បង្វឹក ថ្មី ក្រុម Paris Saint-Germain. យោង តាម របាយ ការណ៍ ថ្មី មួយ នៅ ប្រទេស បារាំង បាន បង្ហាញ ថា លោក Mauricio Pochettino នឹង ខ្លាច ជា អ្នក ចាត់ការ ម្នាក់ ដែល អាច នាំ យក Lionel Messi និង Neymar មក លេង ជុំ គ្នា សាជ ា ថ្មី ម្ដង ទៀត នៅ លើ ទីលាន បាល់ទាន់. ជាក់ស្ដែង លោក Pochettino បាន ត្រៀម ខ្លួន រួច ជា ស្រេច ក្នុង ការ វិល ត្រឡប់ មក ធ្វើ ជា គ្រូ បង្វឹក វិញ ដើម្បី ជំនួស តំណែង របស់ លោក Thomas Tuchel នៅ ឯទឹក ដី Parc des Princes ក្រោយ ត្រូវ បាន បដិញ ចេញ ពី តំណែង. ហើយ ឥឡូវ នេះ បើ យោង តាម របាយ ការណ៍ ពី លើ Parisien បាន បង្ហាញ ថា បរិស សញ្ជាតិ អសង់ទាន រូប នេះ មាន គម្រោង ក្នុង ការ នាំ យក កីឡាករ Lionel Messi ពី ក្រុម Barcelona ដើម្បី បង្កើត ដៃ គូ ប្រយុទ្ធ ដ៏ អស្ចារ្យ បំផុត មួយ នៅ ក្នុង ក្រុម Paris Saint-Germain រួម ជាមួយ នឹង អតីត មិត្ត រួម ក្រុម ចាស់ របស់ គេ គឺ កីឡាករ Neymar. មិន តែ ប៉ុណ្ណោះ កីឡាករ Lionel Messi ត្រូវ គេ រំពឹង ថា នឹង អាច ចាក់ ចេញ ពី Barcelona ដោយ ឥត គិត ថ្លៃ នៅ ចុង បញ្ចប់ រដូវ កាល នេះ ខណៈ ពេល វេលា របស់ គេ នៅ ឯ ទឹក ដី Camp Nou ហាក់ កំពុង ឈាន ដល់ ទី បញ្ចប់ ហើយ បន្ទាប់ ពី ខ្សែ ប្រយុទ្ធ រូប នេះ ធ្លាប់ បាន បង្ហាញ ពី ភាព ខក ចិត្ត និង ចង់ ដើរ ចេញ រួច ម្ដង ហើយ នៅ អំឡុង រដូវ ក្តៅ កន្លង ទៅ នេះ. លើ ពី នេះ លោក Pochettino កំពុង បង្ហាញ ពី គម្រោង របស់ គាត់ ដើម្បី ទទួល បាន កិច្ច ព្រម ព្រៀង មួយ សម្រាប់ ខ្សែ ប្រយុទ្ធ វ័យ 33 ឆ្នាំ រូប នេះ សម្រាប់ ការ ចាប់ ផ្ដើម ការ ងើយ ដឹក នាំ ក្រុម Paris Saint-Germain របស់ គាត់ រួម ជាមួយ នឹង មហិច្ឆតា ក្នុង ការ ដណ្ដើម យក ពាន រង្វាន់ ក្របខ័ណ្ឌ Champions League ផង ដែរ. ដោយ ឡែក ក្រុម Paris Saint-Germain ក៏ ត្រូវ បាន គេ រាយការណ៍ ផង ដែរ ថា នឹង ត្រូវ ប្រើ ប្រាស់ ចំណង មិត្តភាព ជាមួយ Neymar ដើម្បី ទាញ យក Messi មក កាន់ ទឹក ដី Ligue 1 ជិះ វាង តារា ឆ្នាំ រូប នេះ វិល ទៅ ជួប ជុំ គ្នា ជាមួយ នឹង លោក Pep Guardiola និង ឯ ក្រុម Manchester City. ចាប់បាន Fernandez រត់ទៅស្រែក ប្រាប់ Rafford ពាក្យ 1 អំឡុង អបអរ ក្របបាល់ លើ Leicester City យប់ មិញ. Bruno Fernandez ត្រូវបាន គេ បង្ហាញ ថា ចង់ ឲ្យ Marco Rafford ផ្ដល់ យោបល់ អំពី ការ បញ្ចូល បាល់ ដល់ អរ របស់ ខ្លួន ក្នុង កំឡុង ពេល ការ ប្រកួត បាន ត្រឹម ស្មើ ជាមួយ នឹង Leicester City ដែល លទ្ធផល 2-2 កាល ពី យប់ មិញ នេះ.
ជាក់ស្ដែងក្រុមបេសាយក្រហមបានបើកការនាំមុខនៅឯកឡាឋានKing Power តាមរយៈគ្រាប់បាល់សុទ្ធបញ្ចូលទីរបស់កីឡាកររ៉ាហ្វតទទួលបានការបញ្ជូនបាល់យ៉ាងល្អពីហ្វឺណាន់ដេសផុតជើងខ្សែការពារលេខជេស្ទើស៊ីធីនាទី ស្គលរីកុនលោកអូលេគូណាសសាក់ឆាចំចំរឿងដាក់ឲ្យកីឡាករល្អបំផុតពីររូបនេះអង្គុយនៅក្បែរបំរុងពេលប៉ះលេចេស្ទើស៊ីធីជើងចាស់ផុលស្គលបានធ្វើការរីកុនទៅលើអ្នកចាត់ការក្រុមបេសាយក្រហមលោកអូលេគូណាសសាក់ឆាដែលបានដាក់ឲ្យកីឡាករឆ្នាំដូចជាអ៊ីឌិនសិនខាវនីនិងផុលផុកបាអង្គុយនៅក្បែរបំរុងពេលប្រកួតជាមួយនឹងក្រុមលេចេស្ទើស៊ីធីជាក់ស្ដែងទាំងកីឡាករខាវនីនិងផុកបាទាំងពីរនាក់ត្រូវបានគេបដិសេធលេខនៅក្នុង
ដែលបានឈរនៅក្នុងលេខ២ត្រង់លេខជំនួសលទ្ធផលស្មើនេះស្របពេលដែលជើងចាស់លោកផុលស្កូលបានគិតថាអតីតក្រុមរបស់គាត់អាចនឹងមានលទ្ធផលល្អជាងនេះប្រសិនបើលោកដាក់ឲ្យខាវនីនិងផុកបាលេងនៅក្នុងជម្រើសដំបូងនោះលើពីនេះលោកផុលស្កូលបាននិយាយប្រតិកម្មBT Sportថាមែនឆេស្ទ័រយូណៃតេតហាក់មានទម្រង់លេងល្អជាងនៅពេលពួកគេបដូរចូលកីឡាករមួយចំនួន ខ្ញុំគិតថាពួកគេហាក់កំពុងទុកកីឡាករឆ្នាំឆ្នាំឲ្យអង្គុយនៅក្បែរបំរុងច្រើនពេកផកបានគឺជាកីឡាករដ៏ល្អម្នាក់នៅពេលដែលគេបានចូលលេងហើយខាវនីក៏អញ្ចឹងដែរចំណែកឯក្រេនវូតគឺជាកីឡាករល្អប៉ុន្តែគេមិនបានចូលលេងខ្ញុំគិតថាមែនឆេស្ទ័រយូណៃតេតមិនគួរទុកកីឡាករទាំងនេះឲ្យអង្គុយក្បែរបំរុងឡើយ ទីបំផុត Bruno Fernandes តាមសមាគមណត្រាមួយរបស់Cristiano Ronaldo នៅ Manchester United Bruno Fernandes ដែលជាកីឡាករលេខធ្លោបំផុតសម្រាប់ Manchester United ពេលនេះបានតាមសមាគមណត្រារបស់ មិត្តរួមជាតិ Portugal Cristiano Ronaldo នៅ Premier League ខ្សែបម្រើវ័យ 26 ឆ្នាំជាកីឡាករល្បីបំផុតមួយរូបនៅក្នុងក្រុមរដឹកនាំរបស់លោក Ole Gunnar Solskjaer ចាប់តាំងពីបានផ្លាស់មកកាន់ទឹកដី Old Trafford នៅខែមករាឆ្នាំ 2020 ហើយរូបគេគឺជាកីឡាករព័រទុយហ្គាល់បន្ទាប់ពីរ៉ូណាល់ដូដែលអាចរកបានយ៉ាងតិច 10 គ្រាប់នៅ Premier League ក្នុងមួយរដូវកាលសូមរំលឹកថារ៉ូណាល់ដូបានចាក់ចេញពី Manchester United ហើយទៅចូលរួមជាមួយនឹងក្រុម Real Madrid នៅឆ្នាំ 2009 បន្ទាប់ពីបានចំណាយពេល 6 ឆ្នាំនៅទឹកដី Old Trafford ចាប់តាំងពីចូលរួមក្រុមលោក Ole Gunnar Solskjaer Fernandes បានជួយពួកគេឲ្យទទួលបានលទ្ធផលច្រើននៅក្នុងការប្រកួត ដោយបានរួមចំណែកបង្កើតក្របបាល់ 31 គ្រាប់ឲ្យក្រុមបេសិកក្រហម Manchester United ចាប់តាំងពីដើមឆ្នាំ 2020